ម្ចាស់កសិដ្ឋានមួយចាយទុន100,000 ដុល្លារជីកស្រះចិញ្ចឹមក្តាមថ្មធម្មជាតិអ្នកស្រីអ៊ុងពុទ្ធៈមូលីកាម្ចាស់កសិដ្ឋានចិញ្ចឹមក្តាមថ្មធំជាងគេមួយនៅស្រុកព្រៃនប់ខេត្តព្រះសីហនុបានចាយដើមទុនប្រមាណ100,000 ដុល្លារអាមេរិកដើម្បីជីកស្រះចិញ្ចឹមក្តាមថ្មទទួលបានជោគជ័យសឹងតែរកក្តាមលក់មិនទាន់លោកស្រីអ៊ុងពុទ្ធៈមូលីកាម្ចាស់កសិដ្ឋានចិញ្ចឹមក្តាមថ្មនៅស្រុកព្រៃនប់បានប្រាប់អ្នកសារព័ត៌មានឲ្យដឹងថាដំបូងឡើយអ្នកស្រីចិញ្ចឹមបង្គាត្រីឆ្ពង់និងត្រីតកែតែពិបាករកទីផ្សារក៏បដូរមកចិញ្ចឹមក្តាមថ្មដែលចំណាយពេលចិញ្ចឹមតែរយៈពេល3ខែក៏លក់បានអ្នកស្រីបានចាប់ផ្ដើមអាជីវកម្មនៅឆ្នាំ2002រហូតដល់បច្ចុប្បន្នដែលកសិដ្ឋានរបស់អ្នកស្រីមានស្រះចំនួន20ក្នុងទំហំដី12ហិកតាអ្នកស្រីចាប់ក្តាមលក់ចន្លោះពី15គីឡូទៅ20គីឡូក្រាមក្នុងមួយថ្ងៃដោយបោះឲ្យម៉ួយតាមបណ្ដាខេត្តនិងរាជធានីភ្នំពេញអ្នកស្រីអ៊ុងពុទ្ធលីកាបានប្រាប់ឲ្យដឹងថាក្នុងមួយឆ្នាំកូនក្តាមធម្មជាតិឡើងមកពីសមុទ្រទឹកជ្រៅម្ដងអញ្ចឹងខ្ញុំទិញយកមកដាក់គ្រប់ស្រះទាំងអស់ដល់ពេលធំខ្ញុំចាប់លក់អស់ទៅអញ្ចឹងខ្ញុំត្រូវរងចាំកូនក្តាមមកម្ដងទៀតកសិដ្ឋានរបស់អ្នកស្រីមានចិញ្ចឹមក្តាមថ្មក្តាមសក់ក្តាមពងនិងត្រីតកែដែលក្តាមសក់និងក្តាមពងមានតម្លៃ80,000 រៀលក្នុង1គីឡូក្រាមរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់នេសាទបានមានប្រសាសន៍ថាវិស័យកសិកម្មមានការរីកចម្រើនយ៉ាងខ្លាំងនៅមួយរយៈពេលចុងក្រោយនេះប្រជាកសិករមិនត្រឹមតែដាំដុះចិញ្ចឹមនៅនឹងកន្លែងទេប៉ុន្តែពួកគាត់បានដាំដុះចិញ្ចឹមជាលក្ខណៈអាជីវកម្មផងដែរបើតាមលោករដ្ឋមន្ត្រីបច្ចុប្បន្នកម្ពុជាផលិតសម្រាប់ទទួលទានគ្រប់គ្រាន់ហើយនិងមានផលិតផលសល់ក្នុងការនាំចេញផងដែរនៅឆ្នាំ2023ផលិតផលកសិកម្មនាំចេញក្រៅប្រទេសបាន 8.45 លានតោនដែលរួមមានស្រូវអង្ករដំឡូងមីគ្រាប់ស្វាយចន្ទីចេកស្រស់ស្វាយផ្លែមៀនស្រស់ម្រេចនិងផលិតផលប្រមាណ100មុខទៀតក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគត់គង់ប្រព័ន្ធធានារស្តុកទំនិញឡានលើទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជាជាងថ្លឹងរថយន្តជាជាងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជាជាងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជាជាងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដា The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ